នេះគឺញោមត្រយងចេកពងអង្ក្រងជ្រក់មុខម្ហូបនេះខ្ញុំទើបតែរៀនធ្វើដែរទេពីដំបូងពេលគេឲ្យត្រយងចេកច្រើនរកនឹងមិនឃើញថាអាចយកមកធ្វើម្ហូបអ្វីបានដល់ពេលឆែករកមើលទៅទើបឃើញតែធ្វើបានមួយគំនរអញ្ចឹងបានថារឿងខ្លះយើងមិនដឹងមិនមែនមានន័យថាអត់មានទេបើយើងប្រកាន់គំនិតណាមួយមាំពេកមិនស្រាវជ្រាវបន្ថែមយើងនឹងក្លាយជាមនុស្សដែលដឹងចង្អៀតដឹងតែជុំវិញខ្លួនឯងមិនមែនដឹងទូលាយនោះទេនោះហើយដែលពាក្យចាស់លោកថាកង្កែបក្នុងអណ្ដូងនោះ